ដោយសារវាស្ដើងខាងចុងខាងមុខនេះចាព្រោះខ្ញុំធ្វើយូរទៅវាស្ដើង ចា ចា ហើយធ្វើបានប្រហែលឆ្នាំហីបង ធ្វើដូចជា5ឆ្នាំ ច្រមុះធ្វើទៅបានមួយខែទៅតាមចេញថារៀងច្រមុះចេញមកគឺបែបហ្មងស្អាតខ្លាំងខ្លាំងគុណពីខាងណាក៏អត់ចេះណាយដែរតែមុខមានរងស៊ុយហ្មងស្រឡាញ់ខ្លាំងខ្លាំងជឿជាក់ហ្មងមុខមានរងស៊ុយច្រមុះទៅបានមួយខែទេតែមិនវាចេញរៀងមកស្អាតខ្លាំងណាស់ស្រឡាញ់ខ្លាំងខ្លាំងចេញមកមុខមានរងស៊ុយហ្មង ទៅណាគេស្តាដែរដុកទ័រក៏ធ្វើខ្ញុំស្អាតខ្លាំងណាស់អឺ សួរសួស្តីអ្នកទាំងអស់គ្នាចាថ្ងៃហ្នឹងខានជួបខ្ញុំយូរហើយឥឡូវជួបហើយណាអ្នកទាំងអស់គ្នាចាហ្នឹងហើយឥឡូវយើងចូលមកណាញ៉ាចាថ្ងៃហ្នឹងគឺមានបងស្រីគឺជាអតិថិជនគាត់ឈ្មោះលៀបចាបងលៀបគឺគាត់មកឆែកម្ដងទៀតណានិយាយទៅគឺគាត់ចានេះពួកគាត់ពីមុនអ្នកទាំងអស់គ្នាមើលស្គាល់នេះ ខ្ញុំមិនចេះគ្នា អ្នកទាំងអស់គ្នាមើលស្គាល់តែជាមួយគាត់ឥឡូវគាត់ធ្វើថ្ងៃ12ខែ12អញ្ចឹងឥឡូវខែ1 បានមួយខែជាងណាបងមួយខែពីរថ្ងៃចាបងបងឯងមើលនេះក្នុងចំនួនគាត់ពីមុនណានិយាយទៅគាត់លើកក៏ប៉ុន្តែរបៀបថាសុតបងបងពេលហ្នឹងបងធ្វើនៅណាដែរនៅខ្មែរ ធ្វើនៅខ្មែរ ធ្វើនៅខ្មែរ ចាចា ហើយរបៀបថាមួយធ្វើមួយឆ្នាំហើយ ធ្វើច្រមុះគឺ3ឆ្នាំ 3ឆ្នាំមកអ្នកទាំងអស់គ្នាមើលបានណានិយាយទៅគឺច្រមុះរបស់គាត់ហ្នឹងគឺធ្វើនៅខ្មែរហើយធ្វើបាន3ឆ្នាំមកបងបងចាបងបងអាចមើលនេះណា ស្ដើងចុង និយាយទៅគឺបងមកអាចឃើញថានៅក្នុងរូបបងមកអាចឃើញថាស្បែករបស់គាត់ហ្នឹងរបៀបថាអាចថារៀងស្ដើងហើយទី2ទៀតមួយទៀតហ្នឹងគឺក្បាលច្រមុះរបស់គាត់ហ្នឹងសុកយកហ្មងទី3ទៀតបងមកអាចឃើញថានេះទម្រង់របស់គាត់ហ្នឹងគឺស្មើយកហ្មងអត់មានរបៀបថាអត់មានរៀងហើយរបៀបថាអត់មានភាពអែនរបៀបថាអត់មានអែស្លាយអីគឺអត់មានយកតែម្ដងបងមកអាចមើលបាននេះបងស្រីតែមួយណាបងមកអាចមើលបាននិយាយទៅគឺស្មើយកហ្មង ចាហើយឥឡូវគឺបងបងអាចមកមើលបាននេះ The best ហ្មងចាបងបងមើលអ៊ុយបងសំបាយនៅខាងនោះតិចមកបងបងអាចមើលបានណានេះឃើញខុសគ្នាឆ្ងាយអត់នេះបងបងអាចមើលបាននេះមើលពីមុនរបៀបថា កលាក់កន្លែងកលាក់ផ្នែករបស់គាត់ហ្នឹងខ្ពស់កន្លែងកលាក់ផ្នែករបស់គាត់ហ្នឹងគឺវារបៀបថាបាំងផ្នែកគាត់ខាងម្សងខាងមួយទៀតហ្មងហើយឥឡូវគឺបងបងអាចមើលបាននេះអឺហើយក្បាលខៃអាក្បាលនេះគឺបងបងអាចថាអាចមើលបានណាមូលផងមូលហងសុយហើយជាមួយនឹងអត់មានបាក់ដូចឥឡូវនេះបងបងអាចមើលបានណាចាហើយសុំសួរបងមួយឥឡូវបងធ្វើជាមួយបានមួយខែជាងបងមានអារម្មណ៍ថាឈឺចាប់អីអត់ អត់ផង អត់មាន អត់មានបញ្ហាអីទេ ហើយក្នុងពេលធ្វើនោះមិនដែរបង និយាយទៅអត់មានថាឈឺចាប់អីទេគ្រាន់តែវាវាថាឈឺចាប់ខាងស្ពឹកបន្តិចយ៉ាងម៉េចហើយគឺដុកទ័រគាត់អត់ដឹងហ្មងគឺគាត់អត់ដឹងឈឺទេ ហើយឥឡូវរបៀបថាឥឡូវក្រោយពីបន្ទាប់ធ្វើមួយខែជាងបងមានអារម្មណ៍មិនដែរបងព្រោះអីអាច្រមុះនោះវានៅស្អាតជាងនោះទៀតมันកាន់តែសក់ជាង និយាយទៅតាណា10ទៅ10គេទៅសារទៅច្រមុះស្អាតខ្លាំង លឺ ចាំខ្លាំងហ្មងឡើងទៅ លឺវិញថាដូចគេរៀននិយាយខ្មែរដាក់ ចាគេថាមិនមែនខ្មែរគេអត់ហ៊ាននិយាយខ្មែរដាក់ខ្ញុំគេមើលទៅច្រឡំ ខ្ញុំមានថារបៀបថាបងសប្បាយចិត្តខ្លាំងហ្មង ចាដល់ពេលឃើញច្រមុះម្នាក់ស្អាត ហើយឥឡូវបងមើលរូបបងពីមុនចឹងមិនដែរ នឹងពីផ្សេងគ្នាមក ពីផ្សេងគ្នាចាបងបងអញមើលបាននេះនិយាយឲ្យសអ្នកទាំងអស់គ្នាមើលម្ដងទៀតចាបងបងអញមើលបានតាំងពីគាត់ធ្វើច្រមុះនៅខាងដុកទ័រមកគឺឃើញផ្ទៃមុខរបស់គាត់វែងជាងមុនណារបៀបថាបដូរហើយរបៀបថារៀងវែងជាងមុនទូជាងមុនអញនិយាយថាទូជាងមុន ទូជាងមុន បើសិន បើសិនក្មេងជាងមុនអត់ចំណាស់ទៅអត់ចំណាស់កាក់ទុំចាស់ឃើញឡើងចំណាស់ ព្រោះថាឃើញអ្នកនរគ្នាឃើញគាត់និយាយគាត់ដឹងថាគាត់សប្បាយចិត្តប៉ុណ្ណាចាហើយបងបងមើលបានពីមុនជាមួយគាត់ទៀបខ្លាំងយកតែម្ដងចាធ្វើក៏ប៉ុន្តែដូចអត់ធ្វើចឹងចាហើយរបៀបថាអាកន្លែងកលាក់អាកន្លែងខ្ទង់នៅខាងលើហ្នឹងរបៀបថាវាគេធ្វើខ្ពស់ពេកហើយឡើងចុងស្រួលហ្នឹងគឺធ្វើអត់មានអត់មករបៀបថាមានខ្ពស់អីហ្មងរៀបស្មើហ្មងណាមើលទៅរបៀបថានិយាយទៅគឺឃើញមុខគាត់គាត់ថាហើមទៀតឃើញមុខគាត់ហើមទៀត។ វាមកហើមិនធំមកក៏មិនដឹងបងមើលបានចាគាត់ធ្វើចំហហើយបងមើលបាន មានភាពជឿជាក់ហ្មង មានថាមុខឃើញមុខរៀង slim ជាងមុនណាធ្វើតែច្រមុះខ្ពស់ឯង ធ្វើតែច្រមុះគឺប្លែកដូរទម្រង់មុខមក ដូរនឹងអើឥឡូវទៅណាគេថាកូនសា គេសរសើរនិយាយទៅ10ទៅ10មិនមែននេះគឺការពិតគឺអញ្ចឹងមែនគឺគេសរសើរគេស្រឡាញ់ច្រមុះគ្រប់គ្នា ស្ងាយច្រមុះអីមានបងបងណាគាត់សួរថា គាត់សួរហ្នឹងហើយគាត់សួរគ្រប់គេសួរច្រើនសួរទៅនេះ ចាហើយបងឃើញទឹកដៃរបស់ដុកទ័រមិនដែរបង គឺ right on 100លើ100 100លើ100ហ្មងបងចាហើយមើលក្រោយពីពេលធ្វើហ្នឹងការងារជាមួយនឹងការស្នេហារបស់បងដែរ ស្នេហា ក៏តែមានអ្នកស្នេហ៍ច្រើនជាងមុនណា ចា ហើយចំពោះការងារវិញមិនដែរបងវាលូនជាងមុន ចាហ្នឹងហើយរលមិនតែសល់អត់ដូចមុនទេកាលច្រមុះមុនគឺមក10ជាង20ដែរណាគឺរសល់ ចាបងមកអាចមើលខាងបានណានិយាយទៅគឺច្រមុះរបស់ ថប់ស៊ុយហ្មង ហងស៊ុយក្តោបលុយហ្មង គឺមុខគឺចេញមកមានហងស៊ុយហ្មង ហើយរបៀបស្អាតប្លែកណាស់ទៀត ចា ហើយចំពោះបងមានពាក្យអីផ្ដាំផ្ញើនិយាយទៅគឺអរគុណបងបងដែលបានជឿជាក់ខាងតើចាហ្នឹងហើយហើយចូលបងមានពាក្យអីដើម្បីនិយាយទៅកាន់អតិថិជនដែលគាត់អត់ទាន់ហ៊ានមកប្រកាសឈឺអីចឹងណា និយាយទៅមិនបាច់ភ័យមិនបាច់បារម្ភទេព្រោះធ្វើមានការឈឺចាប់អីទេពេលដែលធ្វើគឺអត់ដឹងដុកទ័រធ្វើផងហ្នឹងនិយាយដល់មានថាហើយពេលដែលធ្វើហើយគឺខាង clinic គាត់ take care អ្នកជំងឺមិនបាច់ភ័យពេលដែលធ្វើហើយគាត់ទុកយើងចោលទេគាត់ take care យើងរហូតដល់និយាយទៅគឺគាត់ take care ពីយើងរហូតហ្មងមិនបាច់ថាបារម្ភទេគាត់ឲ្យនិយាយទៅខាង clinic គាត់មានទំនួលខុសត្រូវ ចានិយាយទៅអរគុណបងច្រើនមែនតើនិយាយទៅបងរេតអត់ service មិនដែរបាក់ដៃដុកទ័ររេតអត់100ហើយ service មិនដែរ និយាយទៅ service ល្អហ្មងគាត់យកស្រាប់ភ្ញៀវហើយគាត់និយាយទៅគឺល្អខ្លាំងហ្មង ចាអរគុណបងចាដែលបានជឿជាក់នៅខាងដុកទ័រឆាចា ចា ចាមិញគឺជាមតិយោបល់របស់អតិថិជនដែលគាត់ឈ្មោះលៀបបងលៀបណាចាអានេះគឺមតិយោបល់ feedback របស់បងស្រីលៀបចាហើយមិញគាត់បាន share ពីអារម្មណ៍របស់គាត់ពីការធ្វើច្រមុះនៅខាងដុកទ័រហើយចាអញ្ចឹងបងបងបើសិនជាបងបងនៅឆ្ងល់ឬក៏មានការស្ទាក់ស្ទើរអីកន្លែងណាគឺបងបងអាច chat ចូលក្នុង page បានណាចាអរគុណបងបងដែលបានចូលរួមទស្សនាbye bye. ស្នេហាយើងតែមិនដល់ខំដើរដើរដើររហូតដើរដល់ផ្លូវតខំព្យាយាមដែរនៅតែគ្មានលទ្ធផលដើរទៅចន់តែផ្លូវឈឺចាប់ 早知惊鸿一场，何必情深一往？昨日人去楼空，泪微凉。道不尽缘分无常，情如风过水淌，红尘难逃这次人世花黄。Bác sĩ sẽ làm kèm dáng mũi mà vị khách hàng, bác sĩ vừa thực hiện cho vị khách hàng nhé. Thì đây là dáng mũi bác sĩ vừa mới thực hiện cho mình. Thì bây giờ mình coi gương cho bác sĩ xin cảm nhận và cũng cho các bạn xem cái cảm nhận của mình nhé. ចាបងចាឥឡូវគឺដុកទ័រគាត់ចង់សួរពីចំណារំបងឥឡូវថាបងស្រឡាញ់តម្រងច្រមុះដែលបងបានកំងដុកទ័រហ្នឹងគឺដុកទ័រគាត់ធ្វើឲ្យបងពេញចិត្តហើយជាមួយនឹងដុកដៃគាត់តើបងមានអារម្មណ៍មិនជាមួយនឹងដុកទ័រចឹងណាបង មានអារម្មណ៍សប្បាយចិត្តបងគាត់ធ្វើបានល្អអញ្ចឹងបង ចឹងបងស្រឡាញ់ច្រមុះឥឡូវហ្នឹងអត់បង ស្រឡាញ់បងស្រឡាញ់ខ្លាំង ប្លែកខ្លាំងឯបង ប្លែកខ្លាំងដូចមនុស្សផ្សេងគ្នា នឹងមនុស្សផ្សេងគ្នាណាបងណោះ ចា ចាបងអញ្ចឹងបងមានពីអីនិយាយទៅដុកទ័រហើយក៏និយាយទៅជាមួយនឹងបងអូនឯគាត់ចង់មកធ្វើច្រមុះអញ្ចឹងណាបងអូន ចង់និយាយថាអីបើស្រឡាញ់ការស្អាតអញ្ចឹងមកធ្វើមកកុំខ្លាចដុកទ័រគាត់និយាយទៅគឺជួយបានគ្រប់ដែលបងចង់បានទាំងអស់ហ្មងណា ចា ចា Thì rất là cảm ơn bạn vì đã rất là cảm ơn bạn đã lựa chọn dịch vụ của bác sĩ Richard Bùi và cũng hơn nữa là chúc cho bạn ngày càng thành công trong cuộc sống cũng như trong công việc. ចាបងសម្រាប់ដុកទ័រគឺគាត់ក៏អរគុណបងដូចគ្នាដែលបងបានទុកចិត្តជាមួយនឹងគាត់គឺគាត់ដុកទ័រ Richard Bùi ក៏អរគុណបងខ្លាំងមែនតើដែលបងបានទទួលសេវាកម្មជាមួយនឹងខាងអូនណាបង ចាបង ចា À, bạn có gửi một lời nào rõ dành cho các bạn để các bạn có thể thêm động lực để đi thay đổi của mình không? អញ្ចឹងសម្រាប់បងអូនដែលអាចនិយាយថានៅភ័យខ្លាចជាមួយនឹងការលើកខ្ទង់ច្រមុះគឺបងអូនកុំភ័យគឺត្រូវតែជំនះដើម្បីស្អាតគឺបងស្រីគឺគាត់ជំនះខ្លួនឯងគឺគាត់បានស្អាតខ្លាំងមែនតើណាបងអូន ចា ចាអញ្ចឹងបងអូនអាចមើលច្រមុះបងស្រីបានបន្ទាប់ពីធ្វើហើយគឺអាចថាទៅបញ្ចេញពីការវះកាត់មិញណាបងអូនចាគឺអាចមើលទម្រង់បងស្រីបានគឺសមនឹងទម្រង់មុខគាត់ខ្លាំងមែនតើហើយបងស្រីក៏គាត់ពេញចិត្តជាមួយនឹងច្រមុះថ្មីគាត់ឥឡូវខ្លាំងហើយបង Recommend of customer. អូខេអញ្ចឹងបងស្រីអាចជួយណែនាំrecommend ប្រាប់ភ្ញៀវផ្សេងផ្សេងដែលគាត់ចង់មកខាងអូនអញ្ចឹងណាបងជួយ recommend តិចទៅណាបង ហ្នឹងចង់និយាយថាបើស្រឡាញ់ស្អាតអញ្ចឹងមកធ្វើមកបងអត់ឈឺទេអ្នកទាំងអស់គ្នាអត់ឈឺទេឈឺនៅពេលដែលចាក់ថ្នាំស្ពឹកតែប៉ុណ្្នឹងឯងហើយដុកទ័រគាត់ប៉ិនប្រសពខាងហ្នឹងណាចង់និយាយថាជាមួយខ្ញុំមានឆ្អឹងសងខាងហ្មងហើយឥឡូវគាត់ធ្វើបាត់ទាំងសងខាងហើយអ្វីដែលខ្ញុំកំងគឺបានដូចចិត្តអញ្ចឹងណាបង ចាអរគុណច្រើនបង Cảm ơnបងតាទីមណា អរគុណ Get low when the whistle go. Get low when the សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនៅមន្ទីរពេទ្យមានកុមារីម្នាក់អាយុ19ឆ្នាំ ដែលបានមកប្រឹក្សាអំពីការវះកាត់ច្រមុះស្ថានភាពច្រមុះបច្ចុប្បន្នស្បែកច្រមុះស្ដើងណាស់គ្មានស្ពានឆ្អឹងខ្ចីច្រមុះខ្លីណាស់បន្ទាប់ពីការស្ដាប់ប្រឹក្សារបស់គ្រូពេទ្យយើងនឹងចាប់ផ្ដើមវះកាត់ក្រោយ60នាទីសូមអ្នកទាំងអស់គ្នារងចាំមើលការផ្លាស់ប្ដូររបស់នាងមានលក្ខណៈយ៉ាងណាខ្លះ សួស្តីអ្នកនរគ្នា welcome back ជាមួយនឹងខាងដុកទ័រពួកខ្ញុំណាចាជាមួយនឹងថ្ងៃហ្នឹងគឺមានបងស្រីដែលគាត់ទៅមកទទួលសេវាកម្មវះកាត់ខ្ទង់ច្រមុះចាបងស្រីគាត់ឈ្មោះអីដែរ ខ្ញុំឈ្មោះសយ៉ា គាត់ឈ្មោះសញ្ញាណាថ្ងៃហ្នឹងគឺបងមកទទួលសេវាកម្មអី ខ្ញុំមកវះកាត់ច្រមុះ ហើយគេទៀត ហើយថែមចង្ការបន្តិច នឹងតាមចការតិចចាហ្នឹងហើយគាត់ទទួលសេវាកម្មរកពីរណាបងបងចាហើយឥឡូវហ្នឹងគឺបងអង្គុយនៅបន្ទប់ទទួលភ្ញៀវហើយហ្នឹងហើយឥឡូវអង្គុយមិនអើឥឡូវបងមានអារម្មណ៍មិនដែរអត់តឡើងលើ អត់អីហ្មងហ្មងអត់ភ័យហ្មង អត់ភ័យទេចាអ្នកនរគ្នាលឺណាក៏ប៉ុន្តែគាត់ទទួលពីសេវាកម្មក៏ប៉ុន្តែគាត់មានភ័យអីទេហើយចុះទៀតអឺវិញប៉ាន់ស្មានថាដល់ថ្ងៃទៀតនៅបន្ទប់វិញ អត់អីធម្មតាទៅបើសិនខ្ញុំភ័យហើយយប់ឡើងគឺខ្ញុំគេងឲ្យលោកហ្មងប៉ុន្តែយប់មិញខ្ញុំគេងឲ្យចង់ងើពេលណាក់ម៉ោង9ដែរខ្ញុំម៉ោង8ជាងទេតែមកខ្ញុំងើបង ហើយខ្ញុំញ៉ាំបាយ ញ៉ាំបាន2ម៉ាត់ ញ៉ាំបាន2ម៉ាត់ទេអើឬថាមានអារម្មណ៍មិនដែរឬថាមុនធ្វើថាក្រោយពេលធ្វើវងចង់បានតលទ្ធផលមិនដែរ ចង់បានស្អាតតែជឿថាមកពេលហ្នឹងដឹងស្អាតហើយ។ Yes បងជឿទុកចិត្តលើត្រូវប៉ារីថាហ្នឹងហើយ Chào em, hôm nay là em đến gặp bác sĩ là muốn tư vấn về dịch vụ gì? ចាសួស្តីបងថ្ងៃនេះមកជួបនឹងខ្ញុំចង់ប្រាក់សាពីស្រស់នេះដែរ អូខ្ញុំចង់ធ្វើច្រមុះដោយសារតែខ្ញុំធ្លាប់ចាក់ filler ទៅពេលឥឡូវទៅវាភិក filler ហ្នឹងហ៎វាឃើញច្រមុះធំអត់ស្រួលអញ្ចឹងចង់មកធ្វើថ្មី Dạ chị nói là chị là từ khi filler một mũi là bây giờ nó bị nở, khi nó bị nở ra nên là mũi không đẹp nên với lại là bị làm lại mũi. Ủa là tiêm filler được bao lâu rồi ạ? Nó chặt mà xem là ចាក់មួយឆ្នាំ tiêm được một lần. Thì thường đối với những bạn mà hay tiêm filler thì là tình trạng nó sẽ bị kèm ở hai bên ha. Thì qua thăm khám thì bác sĩ vẫn thấy là trên mũi mình là vẫn còn filler. Thì trước khi mình tiến hành nâng mũi thì bác sĩ chỉ tiêm khám filler cho mình trong vòng khoảng 30 phút. Sau đấy bác sĩ thăm khám lại và sẽ tiến hành đặc biệt các phương pháp nâng mũi cho mình ha. cho nênបងសម្រាប់នៅពេលដែលគាត់គាត់ចាក់ filler ពីច្រមុះដូចមកឯងហ្នឹងណាជាក់ស្ដែងគឺមកឯងខ្ញុំហ្មងគឺពាក្យច្រើនគឺវាហៀចេញសងខាងហ្នឹងណាគឺវាអត់ស្អាតហ្នឹងហើយអញ្ចឹងនៅពេលដែលគាត់ចាប់ផ្ដើមធ្វើគឺគាត់ចាក់នឹង filler ប្រហែលជាគាត់មកសិនហើយគាត់ check មើលតាមជាក់ស្ដែងគាត់កំណត់មើលតាមជាក់ស្ដែងចាំមានធ្វើការអនុវត្តការវះកាត់ក្នុងណា Ngồi đây thì qua thăm khám thì bác sĩ thấy là trên mũi mình còn thiếu một cái cằm nó hơi bị hẹp. Thì sau khi bác sĩ tiến hành nâng mũi cho mình, bác sĩ cân chỉnh thì bác sĩ có thể tiêm filler cằm cho mình có độ nhô lên một tí cho cái khuôn mặt mình nó xinh xắn hơn. ហ្នឹងហើយហើយខ្ញុំគាត់មើលតាមទម្រង់ច្រមុះរបស់អានឹងគឺនៅពេលដែលបងធ្វើការយកដាក់នៅក្នុងច្រមុះអានឹងពេលដែលយកអត់ធ្វើគឺឃើញជាការមកឯងថាវាថប់ចូលក្នុងវាបាក់ចូលក្នុងហើយហើយនៅពេលដែលវាកាត់ក្នុងច្រមុះឡើងទៀតអានឹងគឺវាកាន់ថប់ណាចាហ្នឹងហើយហើយនៅពេលមកស៊ីជាមួយធ្វើទៅអានឹងគឺយើងធ្វើការយើងបន្ថែមជាការទៅឲ្យវាស៊ីជាមួយមុខណា Ok em ha. គេទៅជឿលោកប៉ាគេធ្វើមកធ្វើទៅស្អាត Nói chung là tin tưởng cho bác sĩ là đó là sao làm đẹp là được. Ok em yên tâm nha. Rồi ok thì bây giờ mấy bạn sẽ đưa ra để em lên chuẩn bị trước, sau đó bác sĩ sẽ lên tiến hành tiêm tràng nha. Nên vô cùng hay á là cái chẳng con ở chung một chung mong người trắng anh muốn liên tự đó hoặc cả em cũng như trong cho cái đó. Hello បងស្វាគមន៍សាជាថ្មីឥឡូវបងសាគឺបានធ្វើការវះកាត់ហើយណា Hello បងហ្នឹងហើយបងមានអារម្មណ៍មិនដែរគាត់ពេលវះកាត់ហើយ បងស្អាតតែគ្រាន់តែនិយាយចង់ចេញ និយាយចង់ចេញពេលបងវះកាត់មានការជិះចាប់អីអត់ ឈឺពេលចាក់នឹងស្ពឹក ឈឺពេលចាក់នឹងស្ពឹកតិចតិចណោះហើយមិនដែរស្រឡាញ់អត់ ស្រឡាញ់ តាមតែច្រមុះបន្តិចចការបន្តិចមើលទៅប្លែកខ្លាំងស្រឡាញ់ឯងតម្រងហ្នឹង ឃើញប៉ុន្តែអត់ទាន់ស្រកហើមហ្នឹងពេលស្រក គឺជាងហ្នឹងទៀតហ្នឹងហើយនេះបងស្រីកំពុងហើយមកហើយ10នាទីណាបងចាអត់អីណាបងហើយគិតថាបានឬអ្វីដែលយើងចង់បានហើយបងមានអារម្មណ៍មិនដែរពេលបងគិតថាដុកទ័រមកទៅមិនដែរសម្រាប់បងណា អត់អីគាត់រៀងថ្នមដែរបងពេលយើងរៀងឈឺអីចឹងគាត់រៀងបន្ថយដែរហើយគាត់សួរឈឺ ហ្នឹងហើយតើឈឺណោះនិយាយចិត្តដែរឈឺណា OK ហើយតម្រងមកស្រឡាញ់ខ្លាំងណាមកទៅគាត់ប្លែកហ្មងអត់ទៅប្រហែលហើយអញ្ចឹងតិចទៀតសុខភាពជូននោះស្អាតជាងនឹងទៀតអចាំបងសម្រាប់បងស្រីគឺគាត់ធ្វើការលើកតងច្រមុះហើយនឹងថែមជាមួយនឹងចការមកសេសេបងអញមើលទៅមកគាត់មកគឺប្លែកខ្លាំងមែនតើមកមើលពីចំហៀងមួយគាត់ស្អាតមើលចង់ពីមកគាត់ស្អាតដែរ។ ចឹងអរគុណបងស្រីដែលបានជឿជាក់លើសេវាកម្មខាងពួកយើងហើយសង្ឃឹមថាទៀតបងស្រីកាន់តែស្អាតជាងនឹងទៀតអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានការវះកាត់ហើយបងមកតនេះចាំមើល feedback បងស្រីបន្តបន្តណាbye bye.